សួស្តីអ្នកទាំងអស់គ្នាខ្ញុំសូមណែនាំ model ជាលុច C58 model នេះគឺរចនាមកគឺពិតជាលយមែនតែនវាមានអាក្បាលមូលវានោះពីរអញ្ចឹងយើងអាចបន្ថយសំឡេងនិងតម្លើងសំឡេងអីនៅលើនឹងបានព្រោះវាមានប៊ូតុងចុចនៅលើហ្នឹងអញ្ចឹងបើសិនជាបងបងគិតថាអូចង់ប្រើតេលេញញ៉ៃអាចប្រើ model នេះបានហើយ model នេះគឺយើងអាចភ្ជាប់ជាមួយនឹងកុំព្យូទ័រអត់ប្រើខ្សែក៏បានប្រើខ្សែក៏បានដែរតែនេះខ្ញុំប្រើខ្សែ HDMI ហើយមួយទៀតបើសិនជាបងបងចង់លេង Netflix អីគឺវាមាននៅលើនឹងស្រាប់ហ្មងព្រោះវាអូស្រាយអញ្ចឹងបើសិនជាបងបងចង់បាន Netflix ដែល resolution ខ្ពស់វាអត់កាត់បន្ថយរូបភាពអីអាចមើល model Cheluj C58 នេះបានមិនត្រឹមតែប៉ុណ្ណោះវាអាចភ្ជាប់ជាមួយនឹងទូរស័ព្ទ iPhone អត់ចាំបាច់ប្រើខ្សែទេហើយយើងអាចភ្ជាប់ជាមួយនឹងកុំព្យូទ័រប្រើអត់ប្រើខ្សែដែរនេះគឺខ្ញុំអត់ប្រើខ្សែទេតែដំបូងឃើញក្បាលវីដេអូហ្នឹងគឺយើងប្រើខ្សែហើយនេះខ្ញុំអត់ប្រើខ្សែហើយមួយទៀតក៏យើងអាចភ្ជាប់ជាមួយនឹងទូរស័ព្ទ Android បានដែរនេះខ្ញុំទូរស័ព្ទ Samsung ខ្ញុំភ្ជាប់ជាមួយនឹងទូរស័ព្ទ Samsung ហើយព័ត៌មានលម្អិតខ្ញុំនឹងផ្ញើបន្ថែមសម្រាប់ការភ្ជាប់ជាមួយនឹងទូរស័ព្ទបើសិនជាបងបងចង់លេង YouTube នៅលើម៉ាស៊ីនអីក៏ងាយស្រួលដែរយើងគ្រាន់តែចុចលើ YouTube ហ្នឹងទៅយើងអាច play YouTube បានហើយ បើស្រឡាញ់គេចេញទៅបងអត់ជ្រើសរើសផ្លូវណា